បាទthì là bắt tam crom khi mình sẽ đặt tình tiết tại để sao tạiចំណុចកលឹះមួយចំនួនដែលទៅរៀនថ្ងៃនេះគឺដឹងអំពីរបប bar chart p chart histogram stem plus លក្ខណៈដែលយើងត្រូវរៀនហើយដឹងអំពីថា scale of measurement ក្នុងការបង្កើតសំណួរតែវាមាន scale របស់វាតើអីទៀតជា nominal ordinal interval ហើយនឹង ratio scale data អ្នកទាំងអស់គ្នាអាចមើលស្ដាប់បន្ថែមពីខ្លួនឯងទៀតហើយតើយើងនឹងរៀនពីរបៀបប្រើប្រាស់ Excel ដើម្បីគណនា survey result ដល់ពេលយើងបានកម្រងសំណួរមកអ្នកទាំងអស់គ្នានៅក្នុង Google Form វានឹងឲ្យ save ជា Excel បាទអញ្ចឹង Google Form វានឹងផ្ដល់ជាទិន្នន័យឲ្យអ្នកទាំងអស់គ្នាដើម្បីប្រើ Excel ពេលយើង download Excel មកយើងយកមក run វានៅក្នុងនឹងមកបាទបន្តទៀតអញ្ចឹង overview research question research method អីហ្នឹងគឺអ្នកទាំងអស់គ្នាអាចមើលខ្លួនឯងបន្ថែមអញ្ចឹងថ្ងៃនេះយើងនឹងរៀនអំពីពេលដែលអ្នកទាំងអស់គ្នាទៅបង្កើតកម្រងសំណួរអញ្ចឹងយើងយកវាគណនាមិនខ្លះបាទនៅក្នុង Excel បានសំណួរមកអញ្ចឹងយើងត្រូវដឹងអានេះមុនបាទ scale of measurement In this video we are going to talk about the different scales of measurement. Okay, Luke, okay. អញ្ចឹងជាទូទៅនៅក្នុងការវាស់វែងនៅក្នុងស្ថិតិពេលដែលយើងបានទិន្នន័យវាមានប្រភេទរបស់វាមាន scale គេហៅថា scale of មិននៅក្នុងការវាស់វែងវាមាន nominal ordinal interval និង ratio scale តើវាមានលក្ខណៈគ្នាយ៉ាងដូចម្តេចខ្លះអញ្ចឹងយើងចូលស្ដាប់ទាំងអស់គ្នាបាទ found in a typical statistics course. And it's basically the different ways in which a set of data can be measured. So the first type is the nominal scale data. And basically this form of measurement is more on a qualitative side. It has less to do with numbers. The second one is the ordinal scale data. The third one is the interval scale data. And finally, the ratio scale data. So let's talk about the first one, the nominal scale data. So as we said before, scale of measurement. Okay, camera plate,ខ្ញុំត្រូវ stop sharing សិនបាទឃើញនៅឃើញអេក្រង់នៅឃើញហើយលោកគ្រូបាទអូខេ statistics course. And it's basically the different ways in which a set of data can be measured. So the first type is the nominal scale data. And basically this form of measurement is more on a qualitative side. It has less to do with numbers. The second one is the ordinal scale data. The third one is the interval scale data. And finally, the ratio scale data. So let's talk អញ្ចឹងចំណុចដែលសំខាន់ហើយអ្នកទាំងអស់គ្នាលើវីដេអូហើយទាំងអស់គ្នាមិញហ្នឹងបាទបាទអញ្ចឹងនៅក្នុង questionnaire ឬក្នុងសតិយើងត្រូវដឹងអំពីប្រភេទទិន្នន័យដែលមាននៅក្នុងការបង្វែងអញ្ចឹងកម្រិតនៃការបង្វែងវាមានជាទូទៅវាជាទម្រង់នៅក្នុងគេហៅថា nominal បាទ nominal scale data ហ្នឹងវាជាទម្រង់ qualitative categorical ឈ្មោះពណ៌ label gender order does not matter អញ្ចឹងពាក្យ gender ភេទប្រុសភេទស្រីឈ្មោះអីហ្នឹង color ពណ៌សពណ៌ខ្មៅពណ៌អីហ្នឹងមាន label អីហ្នឹងវាជា categorical បាទអញ្ចឹងវាស្ថិតនៅក្នុង nominal របស់វាក្នុងហ្នឹងមួយទៀត ordinal scale data
nhưngពេលដែលយើងបង្កើតកម្រងសំណួរយើងត្រូវដឹងអំពីសំណួររបស់យើងនេះវាស្ថិតនៅក្នុង ordinal ឬ nominal ដើម្បីប្រសិនពេលខ្លះយើងរៀនដល់ advanced research methodology កម្រិតខ្ពស់ទៅគេនឹងប្រើ program មួយចំនួនដើម្បីកំណត់អញ្ចឹងដូច stata ដូច SPSS ឬក៏អីហ្នឹងយើងត្រូវ select ប្រភេទ data របស់យើងពេលហ្នឹងយើង run វិធីមកពេលនៅក្នុង Excel ក៏យើងអាច run បានខ្លះដែរប៉ុន្តែវាអត់ដូចstatistical data SPSS ឬមួយក៏stata ទេបាទអញ្ចឹងយើងទៅ click coding programming បើប្រើ Excel គឺអ្នកជាន់ខ្ពស់បានប្រើ Excel បាទព្រោះត្រូវការ coding នេះខ្លាំងបាទត្រូវការដឹងអំពី formula C រូបមន្ត C អីទៅចាចំនួនមុនគេប្រើហ្នឹងប៉ុន្តែដោយសារ instrument កាន់តែទំនើបឡើងវាមាន SPA ទៅវាស្រួលគាត់តែ select មកបញ្ចូលមកវាងាយស្រួលប្រើអញ្ចឹងយើងគ្រាន់តែដឹងថាចំណុចនេះ ordinal ពាក្យថា ordinal scale ខ្ញុំស្ដាប់វីដេអូប៉ុន្តែខ្ញុំនឹងបញ្យល់បដាសិនហើយមុនស្ដាប់វីដេអូ ordinal scale data គឺទិន្នន័យដែលវាស្ថិតនៅក្នុងទម្រង់ខាង ordinal នឹងបកប្រែមិនទេដូចជា ranking បាទ ranking លំដាប់លេខ1 level 1 2 3 4 5បាទអញ្ចឹងក្នុងកម្រិត ranking បាទ the order method គឺលំដាប់លំដោយគឺវាមានលំដាប់លំដោយរបស់វាបាទ your difference cannot be measured ភាពខុសនេះគឺមិនអាចបោះវិញបានទេអញ្ចឹងអីគេខ្លះបាទ placement ហ្នឹងហើយ interval scale data អញ្ចឹងយើងនឹងស្ដាប់បន្តទៀតឧទាហរណ៍ជាមួយនឹងឧទាហរណ៍តែម្ដងខ្ញុំបញ្យល់លើជាមួយ Talk about the first one, the nominal scale data. So as we said before, this is a qualitative form of measurement. It's categorical, so it can include names, colors, labels, and things like that. So for instance, we could assign a 1 to the color red, 2 to the color blue, 3 to, let's say, the color green, and the order in which we place it really doesn't matter. Red doesn't have a higher quantitative value than blue. It's all arbitrary. So it really doesn't matter which way we order it. Blue could be number 1 or green could be number 1. It really doesn't matter. And so as you can see, these qualitative forms of data cannot be used in calculation. However, the responses of people to these different colors, for example, can be used in calculation. Here is បាទអញ្ចឹងពាក់ព័ន្ធ an ជាមួយ example. So let's say if ពាក់ព័ន្ធជាមួយនឹង nominal data ឧទាហរណ៍និយាយអំពីពណ៌ក្រហមពណ៌ខៀវពណ៌ green បើយើងចងកូដវិញគេថាលំដាប់វាយើងដាក់លេខ1 red លេខ2 blue លេខ3 green ហ្នឹងគឺវាជា arbitrary ពណ៌ហ្នឹងគឺវាអត់មានលំដាប់ទេ1 2 3 4ទេអាហ្នឹងវាអត់សំខាន់ទៅលើ1 2 3 4ទេគឺវាសំខាន់ទៅលើពណ៌វានេះអញ្ចឹងដែលយើងគណនាវាអត់បានទេប៉ុន្តែយើងគណនាបានគឺនៅពេលដែលចំនួនអ្នកឆ្លើយតបឧទាហរណ៍ក្នុងចំណោមមនុស្ស100នាក់ដែលយើងសម្ភាសទៅគឺមាន green 50 blue 30 red 20គឺផ្អែកទៅលើ respondent rate ទៅលើពណ៌ហ្នឹងទើបយើងអាចបោះវិញបានប៉ុន្តែអា1 2 3 4លំដាប់លំដោយហ្នឹងមិនថាណាផ្លាស់ប្ដូរក៏អត់បញ្ហាដែរគឺដែលវាគឺសំខាន់បំផុតគឺ red blue and green វាអាស្រ័យទៅលើអ្នកឆ្លើយតបបាទចំនួនអ្នកឆ្លើយតបអាហ្នឹងគេហៅថាទម្រង់ qualitative ឬក៏បាទថា name ចង់ឈ្មោះតារាបុប្ផាលេខ1លេខ2លេខ4លេខ5ណាទៅតារាបុប្ផាគុណធានិរដីអញ្ចឹងទៅលក្ខតែសំខាន់ចំនួនបំផុតក្នុងចំនួនហ្នឹងគឺវាមាន100នាក់អ្នកឆ្លើយតប we do a survey. បាទអញ្ចឹងយើងផ្ដោតទៅលើឧទាហរណ៍នៃពណ៌នេះបាទដូចគាត់និយាយមិនអញ្ចឹងសម្រាប់ថាយើងប្រសិនបើយើងទៅធ្វើសម្ភាសមួយវាយ៉ាងម៉េច And we ask 10 individuals what's their favorite color. Let's say បាទអញ្ចឹងគេចង់និយាយថាប្រសិនបើយើងធ្វើ survey យើងសួរមនុស្ស10នាក់តើអ្វីទៅជាពណ៌ដែលអ្នកចូលចិត្តបាទអញ្ចឹងឧទាហរណ៍ថាមានអ្នកឆ្លើយ 5 chose red. Let's say 3 chose blue and 2 chose green out of a total of 10. So in terms of percentages, out of that small survey, 50% preferred red, 30% preferred blue, 20% preferred green. So that's one way in which we could use this form of data in calculation. But the individual colors themselves, red, blue, and green,
they can't be used in calculation on their own merit, since it's a qualitative form of data. Now make sure you understand this. For nominal scale data, the order doesn't matter. But as you can see, for the other types of data, the order does matter. So let's talk about the second one, the ordinal scale data. So this type of data is typically used to rank basically things. Let's say if you have a race. There's a first place winner, there's a second place winner, and there's a third place winner. In this case, this would be an ordinal scale data because the order matters. However, the differences cannot be measured. The difference between first and second place is not the same as the difference between second and third place. Now, if you're looking at numbers, 2 minus 1 is 1, 3 minus 2 is 1. But that's not the way Như của má nên đang đo cái lịch sẽ đo và top lịch 2 đo và top lịch 2 cái lịch 7 chẳng ưu tiêu cao độ phần năng mùi. And let's say the person who was in second place took 4 minutes and 55 seconds. So as you can see, the time in for these two individuals is very close. Now the third place winner, he might have taken a longer time. Maybe he took 6 minutes and 2 seconds. And so បាទយើងឃើញបានន័យថានេះគឺអាលំដាប់លំដោយលេខ1លេខ2លេខ3ហ្នឹងវាជាអាទិភាពដែលចំណុចសំខាន់ប៉ុន្តែវាស់វែងវាមិនបាទឥឡូវវាពាក់ព័ន្ធជាមួយម៉ោងឧទាហរណ៍កីឡាលេខ1គាត់ចំណាយពេល4នាទី53សេកុងកីឡាករលំដាប់លេខទី2គឺគៀកគ្នាមែនទែនប្រកាសគ្នាមែនទែនគឺគាត់ចំណាយ4នាទី55សេកុងក្នុងការរត់ឧទាហរណ៍ចុងចោះលេខ3 6នាទី2សេកុងអញ្ចឹងគឺគម្លាតវាអានេះខុសគ្នាតែ2សេកុងទេអានេះវាខុសគ្នារហូតដល់1នាទីជាងបាទនេះជាចំណុចសំខាន់សួរថាគេវាស់មិន the difference between the first and the second place winner is much different than the difference between the second and the third place winner. And so if you don't have the time, you can't really use this data to measure the difference. So this is an ordinal scale data because differences cannot be measured. បាទអញ្ចឹងលក្ខណៈពិសេសរបស់ rate enhancement the order method ទី3គឺ the difference cannot be measured ភាពខុសគ្នាគឺมันអាចវាស់វែងបានពីលេខ1ទៅលេខ2លេខ3គឺវាខុសគ្នាបាទវាស់វែងអត់បានទេតើវាវាស់ខុសគ្នាប្រមាណបាទថាលេខ1ខុសគ្នា2សេកុងមិនមែនថាលេខ2ហើយលេខ3ខុសគ្នា2សេកុងដែរគឺវាស់វែងអត់បានអញ្ចឹងចំណុចសំខាន់នៃទិន្នន័យបែបនេះគឺវាផ្ដោតទៅលើលំដាប់ថ្នាក់បាទលំដាប់ថ្នាក់លេខ1លេខ2ឬក៏លេខ3លក្ខណៈនិយាយអំពីលំដាប់ថ្នាក់អញ្ចឹងណាបាទអញ្ចឹងយើងបន្តទៀត unless you're given this data. So let me give you another example of an ordinal scale data. So let's say if we're ranking experiences, and let's say the options are excellent. The second one is, let's say, good. The third is satisfactory. And let's say the last one is just bad. In this case, we can't really measure the difference between excellent and good. However, we can assign them values. We can give excellent a value of 1, good a value of 2, satisfactory a value of 3, and bad a value of 4. It can be intimidating to ask for help, even when you really need it. In class or
If I don't see anyone else asking questions, I assume that I'm the only. So here, the order makes sense. Excellent is the best, so number 1 has the highest value. Bad is the worst, so number 4 has the least value. But we can't really measure the difference between excellent and good versus good and satisfactory. We just know good is better than satisfactory and excellent is better than good. But to measure the difference, that's not really possible in this case. So this would fall under an ordinal scale data. ទិន្នន័យភាពខុសគ្នារវាងពីកម្រិតមួយទៅកម្រិតមួយមិនអាចវាស់វែងបាន គឺវាស្ថិតនៅក្នុងប្រភេទ ordinal scale data excellent ហៅថាយើងពេលដែលយើងបង់ទៅ1 2 3 4 5 ឬក៏អីយ៉ាងទៅតាម scale របស់យើងដែលដាក់ហៅថាយើងបង្កើតតែ4 scale ទេ4 scale គឺក៏យើងហៅថា4តម្រង excellent good satisfactory and bad អញ្ចឹងអានេះគឺអាចវាស់វែងបានប៉ុន្តែ1 2 3 4វាស់វែងអត់បានបាទយើងវាស់វែងអត់បានទេគឺគាត់ថាអាស្រ័យទៅលើអ្នកឆ្លើយតបឧទាហរណ៍ក៏អ្នកឆ្លើយតប10នាក់យល់ឃើញថាវា excellent យល់ឃើញថា good តែអាកម្រិតនៃ good និង excellent ហ្នឹងគាត់ដឹងប្រមាណនេះបាទអញ្ចឹងឧទាហរណ៍ថាexcellent សិស្សនិទេស A B C D E ប្រឡងបាក់ឌុបនេះលទ្ធផលនៅប្រឡងបាក់ឌុបខាងមុខអញ្ចឹងមាននិទេស A ដែលជាប់និទេស A 50នាក់និទេស B 3000នាក់និទេស C 5000នាក់និទេស D 10000 20000នាក់ក្រៅពីហ្នឹងនិទេស E អញ្ចឹងទៅអញ្ចឹងវាមាន scale របស់វាអញ្ចឹងគេថា A គេវាស់ scale វាមិន A វាខុសកម្រិតវាប្រហែលបាន A បាទអញ្ចឹងដោយសារនិទេស A វាអាច90ទៅដល់ចាប់ពី90ទៅដល់100គឺ A បាទចាប់ពី84នេះដល់89 B ឧទាហរណ៍អញ្ចឹងចុះបន្ទុកគិតជា grade volume អញ្ចឹងវាមិនដឹងថាវាស់មិននៅក្នុងចន្លោះហ្នឹងបាទមានអ្នកខ្លះបាន85អ្នកខ្លះបើសិនជា A វិញមានអ្នកខ្លះបាន9អ្នកខ្លះ91អ្នកខ្លះ92អ្នកខ្លះ93អ្នកខ្លះ100អញ្ចឹងទៅតែស្ថិតនៅក្នុង excellent អញ្ចឹងយើងមិនអាចវាស់កម្រិតវាបានអញ្ចឹងវាប្រភេទ excellent good bad ឬក៏គេ A grade A grade B grade C grade D ហ្នឹងគឺមិនអាច different គឺវាស់វិញអត់បានបាទអញ្ចឹងហើយវាផ្ដោតទៅលើ ranking បាទ placement ថាវាចូលក្នុង category A B C D ឬក៏ A ហ្នឹងគេហៅថាជាប្រភេទ ordinal data តើនេះអ្នកទាំងអស់គ្នាតើអត់ពីចំណុចខាងលើនេះសួស្ដីមានអ្នកអត់តន់អត់បាទកុំអ្នកតន់អូខេមានអ្នកអត់តន់អត់ជាបញ្យល់ខ្លីៗយឺតទៅបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាតន់ហើយអត់មានសំណួរអីបាទយើងបន្តទៀតអញ្ចឹងយើងយល់អំពី nominal យល់អំពី ordinal. Now let's move on to the next form of data. So that is the interval scale data. So for this one, the order does matter, and differences can be measured. For the last one, we said that differences cannot be measured. To illustrate this, temperature is a good example. So let's say if we have two temperature values, 30 degrees Fahrenheit and 60 degrees Fahrenheit. And let's say 90 degrees Fahrenheit. So the difference between a temperature at 30 and the temperature at 60 can be measured. That's a difference of 30 degrees. And the difference between 60 and 90, that can be measured as well. That's another change of 30 degrees Fahrenheit. So differences can be measured for the interval scale data. However, ratios, you can't measure the ratios for this form of data. So what do we mean by that? 60 degrees is not 2 times as hot as 30. If you divide 60 by 30, you get 2.
A temperature of 60 degrees Fahrenheit doesn't mean that it's twice as hot as a temperature at 30 degrees Fahrenheit. It doesn't work that way. And so we can't really measure ratios with an interval scale form of data. Now, the next thing that we need to talk about is number 3. There is no true zero starting point. 0 degrees Fahrenheit is not the lowest temperature. It's not the absence of heat, because you could have negative values. The temperature could be negative 20 degrees Fahrenheit. It could be negative 40 degrees Celsius, which also makes it an interval scale data. Now, if you're dealing with units of Kelvin, that's a whole different story, but for units of Fahrenheit and Celsius, there's no true zero starting point, since you could have negative values. Now, going back to number 1, the order matters because you can place these temperature values in order. 30 is lower than 60, and 60 is lower than 90. So you can place that in increase in order. So in that sense, the order matters for this form of data. Now let's talk about the last one, the ratio scale data. បាទ interval ហ្នឹងគេលើកឡើងអំពីអាកាសធាតុបានន័យថាគេនិយាយពីអាកាសធាតុ 30 F So in that sense, the order 60 90 អញ្ចឹងបាទអញ្ចឹង order របស់វា30 60 90វា order គឺជារឿងសំខាន់ផងដែរភាពខុសគ្នារបស់វាអាចវាស់បានគឺអាស្រ័យទៅលើ interval ចន្លោះ interval ពី1ទៅ1គឺត្រូវស្មើគ្នាគឺអាចវាស់វិញបានគឺថាក្នុង interval នេះមក interval នេះគឺ30 interval នេះមក interval នេះ30បើឧទាហរណ៍យើងបង្កើត scale មួយហ្នឹងបាទអញ្ចឹងយើងត្រូវមាន interval ដែលវាស់វែងបានប៉ុន្តែ ratio អត្រារបស់វាគឺវាស់វែងអត់បានទេបាទអត្រាវាថា60ចែកនឹង30ពី2ដងក្រៅជាងឬត្រជាក់ជាងគឺវាស់អត់បានទេបាទហើយក៏វាអត់មានចំណុច starting point no true zero starting point ដែរនិយាយពីចេតនាភាពមិនថាទេវាមិនមែន0ចាប់ដើមទេមានក្រុម0មានអីជាងទៀតទៅបាទហ្នឹងគេហៅថា interval យើងវាស់តែចន្លោះទេបាទទិន្នន័យបែបនេះគឺវាស់ចន្លោះឧទាហរណ៍យើងចង់ដឹងអំពីចំណូលចន្លោះនេះចំណូលរបស់កម្មករអញ្ចឹងតែយើងប្រើ nominal ordinal ឬមួយ interval យើងទៅសួរកម្មករឧទាហរណ៍យើងសួរកម្មករតើអ្នកមានចំណូលប៉ុន្មានកម្មកររោងចក្រកាត់ដេរអញ្ចឹងយើងអាចបង្កើតចន្លោះ5 scale ទៅបានហើយយើងយក$100ជាគោលអញ្ចឹងយើងដាក់ចំណូលតូចជាងឬស្មើ$100បាទតូចជាងឬស្មើ$100ទី1ទី2ឬក៏យើងអាចដាក់ចន្លោះដែរបាទយើងយក100ទាបបំផុតអញ្ចឹងយើង100ទៅ150យើងយកចន្លោះ scale 50មួយ scale អញ្ចឹងយើងមួយទៀតយើងយកចន្លោះ151ទៅ200 201ទៅ250 251ទៅ200ទៅ300 301ទៅ350ជាងយើងដាក់ scale ចឹងទៅបើសិនយើងចង់ចន្លោះហ្នឹងឧទាហរណ៍លើ350ទៅមិនទៅអញ្ចឹងបានគេដាក់ចន្លោះពេលខ្លះគេថាអញ្ចឹងមិញពី100ទៅដល់150មិញ100ដល់150អញ្ចឹងគេដាក់ below 150បានថាក្រោម150អញ្ចឹងក្រោម150គេអត់យក151ទេអញ្ចឹងអានេះចាប់ដើមពី150ទៅអញ្ចឹង below 150អញ្ចឹង149ចូល category 1ដែរបាទ interval 1ចន្លោះ150ទៅ200អូខេ201ទៅឡើងទៅដល់300មិញហ្នឹងអញ្ចឹងប្រសិនបើលើស scale របស់យើងខាងលើសពី300 over 300បានន័យថា300ទៅក្នុងនោះឲ្យទៅលើស300 301ឡើងទៅដល់1000ទៅដល់10000 1លានអត់ដឹងទេដឹងតែយក over 300អញ្ចឹងវាស្ថិតនៅក្នុងជា interval តើអ្នកទាំងអស់គ្នាតើនេះអត់សូវតន់ហ៎អត់សូវតន់នេះបាទអត់សូវតន់អូខេយើងបើក Excel មួយណា
scale មួយអូខ្ញុំបើ Excel មិនទៅណាបាទបាទអញ្ចឹងយើងមើលស្រាប់ពណ៌យើងមិនចេះមិនយ៉ាងបាទយើងនិយាយពី interval មិញហ្នឹងនិយាយពីអាកាសធាតុបាទ 30f បាទ 60f 90f 120យើងចាស់យើងនិយាយអំពីអាកាសធាតុមិញហ្នឹងគឺយើងនិយាយអំពី interval វាកើតឡើងក្នុងចន្លោះ30បាទ60ដក30 30 90 30ដែលអាចវាស់វែងបានគឺយើងវាស់វែង interval គឺកម្រិតពី interval មួយទៅ interval មួយគឺ90អញ្ចឹង order គឺជារឿងសំខាន់គឺត្រូវចាប់ដើមពី30 60 90 120មិនអាច120ហើយ30 60 90ទេបាទ order វាត្រូវលំដាប់លំដោយអញ្ចឹងបានន័យថាហើយ interval របស់វាគឺក្នុងកម្រិតបាទមួយ interval ទៅមួយគឺ30បាទស្មើគ្នាមិនអាចផ្សេងប៉ុន្តែសួរថាវាមានចំណុច0នេះវាអត់មានចំណុច0ទេឧទាហរណ៍អាកាសធាតុ0វាអាចមានដកមានអីយ៉ាងទៀតទេចំណុចចាប់ផ្ដើមដែលយើងយកចំណុចនេះគឺវាមានចំណុច starting point 0ទេគឺចំណុចរបស់វាចាប់ផ្ដើមដែលយើងអាស្រ័យទៅលើយើងចាប់បាទនិយាយពីការវាស់វែងអាកាសធាតុទម្រង់បែបនេះគឺយើងអាចវាស់វែងបានប៉ុន្តែយើងមិនអាចធ្វើ ratio ទេបានន័យថាកម្ដៅ60នេះបានថាអត្រា6 60ចែក3 2អញ្ចឹងបានថាមិនអាកាស60ហ្នឹងវាក្តៅជាង2ដងនៃ30អា90ហ្នឹងវាក្តៅជាង3ដងនៃ30ទេគឺវាស់អត់បានទេជា ratio ប៉ុន្តែយើងវាស់ interval នៅក្នុងកម្រិតនៃសន្តាសីតុណ្ហភាពពីមួយកម្រិតទៅមួយកម្រិតគឺខុសពី30 scale ឧទាហរណ៍ដែលខ្ញុំលើកមួយទៀតពាក់ព័ន្ធជាមួយនឹងកម្មករ worker យើងចង់ដឹងពីចំណូលរបស់កម្មករ worker អានេះ worker ដែលយើងនេះសួរកម្មករដែលយើងសួរអញ្ចឹងយើងចង់ដឹងអំពីចំណូលរបស់គាត់យើងសួរពី income របស់គាត់បាទអញ្ចឹងអានេះយើងនិយាយពី income អញ្ចឹងឧទាហរណ៍ថាកម្មករដែលយើងសួរយើងយក income scale ពី$100អញ្ចឹងយើងអត់ប្រើ scale 100ទេយើងចង់ដឹងថាអូខេ scale របស់គាត់ under 100អញ្ចឹងយើងយក scale កម្រិត interval វា$50ជាគោលអញ្ចឹង under 100យើងមិនដឹងថាប្រមាណទេដឹងតែក្រុម100អញ្ចឹងទៅអញ្ចឹងយើងយកអានេះពី101ពី100ទៅដល់150$10ក្នុងមួយខែ151ទៅ200 201ទៅ200ខែអានេះយើងដាក់ above 250ចឹងយើងឧទាហរណ៍យើងទៅសួរសម្ភារកម្មករយើងសម្ភារ100នាក់សម្ភារកម្មករ100នាក់យើងអត់ឃើញថាសួរទៅប្រាក់ខែក្រោម100វាមាន10នាក់ប្រាក់ខែ100ទៅ150វាមាន30នាក់151ទៅ200យើងឃើញថាមាន25នាក់201ទៅ250វាមាន25នាក់ចឹងអបោ50វាមាន10នាក់យើងអាចតាមរយៈចំនួនកម្មករនេះយើងអាចវាស់បានប៉ុន្តែអានេះវាវាស់អត់បានទេគឺចន្លោះនៃនេះកម្មករ30នាក់ហ្នឹងខ្លះ101ខ្លះ102ខ្លះ110ខ្លះ150អាហ្នឹងវាស់បានទេសួស្ដីអត់បានទេលោកគ្រូ បាទយើងវាស់វាអត់បានទេដោយសារតែចន្លោះផ្សេងគ្នានៃចំណូលអញ្ចឹង interval គ្រាន់តែយើងដឹងថាមួយ interval នៃវិវត្តហ្នឹង
គឺវា$50 interval ហ្នឹងបានន័យថាយើងឃើញថាអ្នកដែលរកចំណូលបានក្រោម$100គឺវាមាន10នាក់10%បាទ10%គឺ10ចែក100មកវិញ10%បាទអញ្ចឹងក្នុងចំណោមដែលអ្នកមានចំណូលចន្លោះពី100ទៅ150គឺមាន30%អញ្ចឹងអ្នកខ្លះមានចំណូល101អ្នកខ្លះ110អ្នកខ្លះ120ខ្លះ140ខ្លះ149ខ្លះ150អញ្ចឹងទៅចឹងវាច្រើនណាស់អញ្ចឹងរប៉ាត់របាយយើងវាស់អត់បានទេក្នុងអាចន្លោះនេះ scale នេះប៉ុន្តែយើងគ្រាន់តែដឹងថាមានចំនួនមនុស្ស30នាក់ដែលស្ថិតនៅក្នុងប្រភពចំណូលចន្លោះពី100ទៅ$150មក30%អញ្ចឹងយើងដឹងអំពីចន្លោះនេះដូចគ្នាមាន25%ចន្លោះ scale នេះវាវត្តបន្ទាប់គឺ25%អញ្ចឹងលើសពី250ទៅមិនដឹងថាដឹងថាលើសពី250យើងអត់ចាប់អារម្មណ៍ថា300 400 500 600ឲ្យលើសពី250យើងយករត់ចូលហើយអញ្ចឹងជា interval ហើយមកឲ្យលើសមកអញ្ចឹងយើងមានគឺឲ្យ fix 10នាក់ប្រសិនបើយើងចង់ fix scale បានន័យថាយើងយកបន្ទាត់គោល100បន្ទាត់គោល100យើងលុបអានេះចេញបាទយើងយកពី100ទៅ150ទៀបបំផុត100បើសិនប្រាក់គាត់ថា99យើងអត់រាប់បញ្ចូលទេអត់ត្រូវទិន្នន័យដែលយើងចង់បានខុស interval របស់យើងdata doesn't play the role អញ្ចឹងយើង ignore ចោលយើងយកតែចំនួនដែលយើងចង់បានតែបើយើងចង់ cover ទាំងអស់អញ្ចឹងយើងយកអត្រា100យើងដាក់ under វាមិនដែរកម្មករប្រាក់ខែ$10000ទេបាទឧទាហរណ៍យើងចោះអញ្ចឹងយើង scale យើងគ្រាន់តែដាក់អញ្ចឹងទៅយើងដឹងពីមធ្យមភាពយើងដាក់អញ្ចឹងទៅដោយសារស្រុកខ្មែររបស់យើងវាប៉ុណ្ណឹងតោះណាអ្នកទាំងអស់គ្នាបាទគឺតន់បាទច្បាស់ហើយដែរបាទនៅស្ពេចស្ពើកន្លែងពេលថាវាស់វាញ់អត់បានណាគ្រូវាស់វែងអត់បានក្នុងចន្លោះនេះ100 150វាមានកម្រិតវាដល់50 interval របស់វាអញ្ចឹងយើងវាស់វែងបានទេចុះកម្រិតវា50យើងមិនវាស់វែងបានគ្រូវាធំជាងបាទឥឡូវយើងវាស់វែងទៅឥឡូវយើងវាស់វែងមិនក្នុងចំណោម30នាក់ហ្នឹងមានកម្រិត margin ខុសគ្នាទាំងអស់អ្នកខ្លះមានចំណូល$102.50សេនអ្នកខ្លះមាន$102.90សេនអ្នកខ្លះមានចំណូល$149តើក្នុង30នាក់ណាតើកម្រិតនៃចំណូលរបស់មនុស្សម្នាក់ប្រហែលអត់ដឹងផងបាទវាស់មិនបាទវាស់បានបាទយល់គឺយល់បាទពីម្នាក់ទៅម្នាក់វាខុសគ្នាបាទអញ្ចឹងយើងច្បាស់ហើយទៅលើចំណុចហ្នឹងបាទខ្ញុំឧទាហរណ៍ជាក់ស្ដែងបញ្ហាកម្មករអញ្ចឹងទៅស្រួលអានោះមកឲ្យសេចក្ដីភាពអីអត់យល់ទេបាទហ្នឹងគេប្រភេទវាគេហៅថា interval គឺយើងវាស់ទៅលើ interval នេះបាទ ratio វាគឺវាស់អត់បានទេ ratio វាស់អត់បានបាទតែ interval វាស់បានគឺចន្លោះ50បាទចឹងយើងបន្តទៀត Order matters for this form of data. Now let's talk about the last one, the ratio scale data. So for this one, the order matters as well. Differences are measurable, including ratios, and it does contain a true zero starting point. So let's use grades. Let's say the grades that you'll get on a typical statistics exam. Let's say we have the numbers 70, 30, 56, 82, and 90. So the order matters because we can arrange it in ascending order. So we can write it as 30, 56, 70, 82, 90. And the order has meaning. This is the lowest grade, this is the highest grade. Now the differences can be measured. For instance, 56 minus 30 is 26.
And 70 minus 56, that's 14. So as we can see, the differences are measurable. And we could also measure the ratios. If we take 90 and divide it by 30, we get 3. And so we could say that this student has a grade that is 3 times higher than this student with the lowest test score. And that would make sense. We can see that the ratios, they're meaningful. And the last thing is true. It does contain a 0 starting point. Let's say if we have another student who didn't answer any questions, he would have a grade of 0. So that means that either he didn't do the test or he did the test but got all the questions wrong. And so this, it has a meaning, it has a value. It means that he didn't get anything right or just didn't do anything. And you can't have a score lower than a 0. You can't have a test score of negative 20. And so in this case, 0 is a true starting point for this form of data. Let's take a minute and summarize what we've just learned in this video. All 4 forms of data can be labeled. So let's put a check mark for that. Now, the nominal scale data doesn't have any meaningful order. The order doesn't matter. But for the other 3 forms, the order does matter. Now, we can only measure a difference for the interval scale data and the ratio scale data. The nominal and ordinal scale data, we can't measure a difference. Now, the only one with a true 0 starting point is the ratio scale data. For the rest, it's not applicable. And so that's it for this video. That's all I got. Thanks again for watching. Peace. Này đợt tây tiết này statistic គឺយើងរៀន statistic ឯងបាទអាហ្នឹងយើងជាកម្មវត្ថុដែលយើងសិក្សាដាច់ដライដែលអ្នកទាំងអស់គ្នាត្រូវព្យាយាមមើលបន្ថែមទៅលើរូបមន្ត mean median mode of group data ដើម្បីរៀនបកប្រែ statistic នៅពេលដែលយើងធ្វើការជាមួយនឹងទិន្នន័យណាអញ្ចឹងប្រហែលជាយើងរានទិន្នន័យវាជាមាននឹងមួយចំនួននៅក្នុង Excel បាទគេហៅថា distributed statistic គេនឹងបង្ហាញ mean variance group data យើងមើលហើយវាមានអីខ្លះតែខ្ញុំអត់ចង់ចំណាយពេលបន្ថែមទៅលើនឹងចំណុចច្រើនគឺជាកម្មវត្ថុដែលអ្នកទាំងអស់គ្នារៀនមុខជា statistic បាទត្រូវច្បាស់ទៅលើចំណុចហ្នឹងហើយព្យាយាមសិក្សាបន្ថែមអញ្ចឹងអ្វីដែលយើងត្រូវរៀនគឺ research methodology ដែលជាស្នូលមួយដែលជំរុញឲ្យអ្នកទាំងអស់គ្នាទៅសេសារណាដែលល្អมันមាន plagiarism ហើយមានទិន្នន័យច្បាស់លាស់ដើម្បីបញ្ចប់ការសិក្សាដោយជោគជ័យអញ្ចឹងផ្ដោតទៅលើ academic research បាទអញ្ចឹងជាកម្មវត្ថុដែលខ្ញុំបានរៀនអ្នកទាំងអស់គ្នាអញ្ចឹង professional research ផ្សេងបន្ថែមតទៅទៀតពីច្រើនកម្រិតបាទពេលវេលាយើងខ្លីយើងរៀនផ្នែកសំខាន់របស់យើងប៉ុណ្ណឹងអញ្ចឹងខ្ញុំនឹងដាក់វីដេអូបន្តទៀតដើម្បីអ្នកទាំងអស់គ្នា Good day everyone. So today I am going to teach you on how to use អូខេមិញនេះយើងស្ថិតនៅក្នុង slide វីដេអូមួយនេះអញ្ចឹងយើងមើលវីដេអូមួយទៀតនៅក្នុង Excel. Good day everyone. So today I am going អញ្ចឹងអ្នកទាំងអស់គ្នានឹងសិក្សាអំពីការបង្កើតកម្រងសំណួរហើយគិតបង្កើតកម្រងសំណួរបដាទៅដោយសារតែយើងមាន research question ហើយយើងគិតអំពីដើម្បីប្រមូលទិន្នន័យគឺតាមក្រុមនីមួយគិតបង្កើតកម្រងសំណួរហើយ develop វាចូលក្នុង platform Google Form ទៅបាទហើយរបៀប how to use Google Form ប្រើសួរ YouTube ក៏បានដែរ how to create Google Form questionnaire វាបញ្យល់ឲ្យវាសាមញ្ញទេត្រឹមតែ3នាទីធ្វើបានហើយតែយើងអាចមើលវីដេអូ10នាទីអញ្ចឹងទៅអញ្ចឹងមើលក្បួនដទៃទៀតអញ្ចឹងទៅពេលដែលយើងបានទិន្នន័យមកយើងត្រូវបកស្រាយទិន្នន័យយ៉ាងដោយរបៀបណានឹងជាកម្មវិធីមួយដែលធ្វើបន្ថែមទៅយើងមើលបន្ថែមទៅក្នុង YouTube ហើយសិតតែធ្វើបានហើយអញ្ចឹងឥឡូវថ្ងៃនេះយើងនឹងរបៀបប្រើប្រាស់ Excel ដើម្បីគណនាទៅលើលទ្ធផលទិន្នន័យដែលយើងបានអញ្ចឹងលទ្ធផលទិន្នន័យដែលយើងបាន
máu vi châu chỉ cần tụm rồng sao còn tụm Excel để dùng cho một kẹo niềm màu chứng kẹo niềm mạch là dùng mờ sắc sao thì họ mà Going to teach you on how to use the Excel to tabulate the survey results. So let us start. So type first the respondents, and then how many questions do you have in your survey questionnaire? So for example, you have question 1 to question 3. So it is up to your survey on how many questions do you have. So if you have question 1 to 10, then type it 1 to 10. So for the benefits of this video lesson, so let's have, for example, I have 5 respondents. Then move this cursor so that we will have 5 respondents. Okay, so for example, the answer of respondent 1 is strongly agree, then this is agree, then this is disagree, and then this is neither, this is agree. Okay, then let me copy this, then I'm going to change the answer here. For example, this is agree and this is neither. Okay, then let's copy again. So let me go back the answer strongly agree, and for example this is strongly disagree. Okay, so after typing here the answer of the respondents, so copy this Excel and then paste it with your sheet 2. Okay, now replace all the answer of your respondents into value. So what are you going to do is click the replace and then type here on the find one strongly agree, then replace it with 5, then look what will happen. Okay, and then for the agree, so the value is 4, then for neither. ok របៀបនេះវីដេអូអ្នកទាំងអស់គ្នានឹងប្រសិនបើអ្នកទាំងអស់គ្នាអត់ប្រើ program SPS ទេនិយាយអត់ចេះទេគេអាចប្រើក្នុង Excel បានយើងត្រូវកែកូដបានន័យថាមិញហ្នឹងគឺពាក់ព័ន្ធជាមួយនឹងទិន្នន័យដែលយើងប្រមូលបានហើយ respondent ហៅថា50នាក់100នាក់វាលោតកូដរហូតអញ្ចឹងជួអញ្ចឹងវាមាន agree disagree ជាពាក្យមក strongly agree អីចឹងទៅអញ្ចឹងយើងត្រូវចងកូដវាបានវាកណនាទៅជាទិន្នន័យបានអញ្ចឹងយើងត្រូវចងកូដវាពីអក្សរមកជាលេខមកជា scale មកជាលំដាប់ណាអញ្ចឹងយើងត្រូវធ្វើម៉េចនៅក្នុង Excel គឺវាមានពាក្យថា replace មិញនេះបាទនេះគឺជាសំណួររបស់យើងដំបូងដែលយើងសួរបាទអញ្ចឹង question and answer scale ជាកម្រិតបាទណាឯកភាពយ៉ាងខ្លាំងឯកភាពមិនឯកភាពneither agree or agree បានន័យថាចាក់បដោយបានថាมันឯកភាពហើយក៏មិនបដិសេធបាទ no disagree neither អត់មានមួយណាបាទអញ្ចឹងគាត់បាទអត់មានមួយណាមួយទៀត agree អញ្ចឹងវាដេញតរហូតមកអញ្ចឹងតែយើងកណនាវាមិនបាទយើងអាចរាប់ពីចំនួន quantity នៃអ្នកស្រង់នេះ agree disagree បានប៉ុន្តែ run ជាទិន្នន័យទីទូទៅគេព្យាយាមធ្វើដោយសារតែទិន្នន័យវាអត់ស្គាល់អក្សរទេវាស្គាល់លេខអញ្ចឹងបានជាគេទៅ find and replace នេះ strongly agree value. So what are you going to do is click the replace បាទអញ្ចឹងនៅក្នុងប្រព័ន្ធ Excel ពេលដែលយើងបានសំណួរមកទាំងអស់ហ្នឹងពេលដែលយើងបានទិន្នន័យវានឹង load នៅក្នុង Google Form នៅសំណួរទាំងអស់ហ្នឹងមកឲ្យយើងហើយយើងកែសំណួរកែចងក្រងកូដរបស់យើងទៅដើម្បី run វាអញ្ចឹងវាទៅតាមអ្នកឆ្លើយទី1ទៅលើសំណួរទី1ស្រង់វា agree តាមសំណួរដេញអញ្ចឹងទៅអាស្រ័យលើសំណួររបស់យើងមាន10 5 10ឬក៏20ទៅតាមហ្នឹងហើយ scale របស់វាប្រែប្រួលអញ្ចឹងទៅហើយមានប្រភេទសំណួរ yes or no ទៅតាមហ្នឹងយើងដេញតាមហ្នឹងតែនេះគ្រាន់តែរបៀបមួយដែលជំនួសបាទនៅក្នុងការជំនួសនៅពេលដែលយើង select
topic នេះគាត់បាន copy path មួយពីអត្ថបទដើមដើម្បីរក្សាវាគាត់ copy មក sheet B ដើម្បីរក្សាប្រែប្រួលទិន្នន័យដើមបាទដើម្បី run code អញ្ចឹងដើម្បីកែវា strongly agree នឹងខ្លះទៅជា coding 1 2 3 4 5តាមកម្រិតរបស់វានេះគេយក5 scale 5កម្រិតអញ្ចឹងទៅគេយកចុចកន្លែងនៅក្នុង Excel គឺយើងចុចកន្លែង find and select នេះបាទកន្លែង find ហ្នឹងហើយកន្លែង replace បាទយើងបន្តមក And then type here on the find one strongly agree, then replace with 5, then look what will happen. Okay, and then for the agree, so the value is 4. Then for neither, the value is 3. Okay, then for disagree, which is 2, then strongly disagree, which is 1. Okay. Oops, what happened here? Strongly disagree. Okay, strongly disagree. This one, replace all. Okay. Then after changing the value, here is, let me check again your category, which is strongly agree, neither, disagree, and strongly disagree. Now let us calculate how many respondents answered strongly agree in question 1. Okay, so let's have a formula which is equal column if, and then select the cell. So from B5 to respondents 5, and then what is the value for strongly agree, which is 5, then close parenthesis, then enter, press enter with your keyboard. So how many respondents answer strongly agree, which is Okay. អ្នកទាំងអស់គ្នាអាចមើលបន្ថែមឥឡូវហើយជាខ្ញុំសាកល្បងអាចទិន្នន័យធំឲ្យអ្នកទាំងអស់គ្នាតែម្ដងមកទៅបរិយានេះវាតូចអត់អីខ្ញុំមើលកូដរបស់ខ្ញុំសិនមក plate អ
បាទនេះគឺជា raw data ដែល clean ហើយពីទិន្នន័យដែលយើងសួរពីទូទៅទិន្នន័យដែលបានមកគឺវាមានអ្នកដែលឆ្លើយបាទនេះជាទិន្នន័យដែលឧទាហរណ៍ថ្ងៃ13ខែ5 2022គេឆ្លើយនៅម៉ោងប្រហែលនេះសម្រាប់មើលពេលវេលាសម្រាប់គេឆ្លើយបាទ question start តើយើងអាចដឹងថាក្នុងចម្លើយនីមួយៗអ្នកចាប់ផ្ដើមសួរអ្នកចាប់ផ្ដើមឆ្លើយនឹងចំណាយពេលប្រហែលនាទីសម្រាប់ឆ្លើយរបស់យើង question start and question end នៅពេលដែលគេចូលក្នុង data របស់យើងតែយើងអត់យកអាហ្នឹងមកវិភាគយើងអត់ចង់ដឹងខ្វល់រឿងទិន្នន័យគេសម្ភាសប្រហែលនេះសំណួរទី1សំណួរទី1 2សំណួរទី1 3សំណួរ1 4សំណួរ1 5 1 6 1 7អញ្ចឹងនៅក្នុងសំណួរធំមួយធំនោះមាន7សំណួរទាំងអស់អញ្ចឹងនៅក្នុងសំណួរហ្នឹងសម្រាប់ការឆ្លើយនេះបាទវាមាន somewhat well somewhat bad somewhat well somewhat well very well neither nor ឆ្លើយផ្សេងៗគ្នាទាំងអស់បាទអញ្ចឹងឥឡូវធ្វើម៉េចដើម្បីដឹងថាចំនួនមានអ្នកឆ្លើយប្រមាណបានន័យថា somewhat well ប្រមាណ somewhat bad ប្រមាណអញ្ចឹងយើងត្រូវដឹងអំពីកម្រងសំណួររបស់យើងអញ្ចឹងសំណួរ neither well not well not bad អូខេឧទាហរណ៍ចឹងចោះខ្ញុំយកមកមួយសិន very well sorry បាទឧទាហរណ៍ថាខ្ញុំមិនដូចជា copy ខុសហើយបាទអ្នកឆ្លើយនេះឆ្លើយ very well ទេបាទ copy very well somewhat wellកូដរបស់យើងដែលយើងត្រូវមើលកូដពីដើមដែលសំណួររបស់យើងហ្នឹងវាមាន somewhat bad and very bad បាទ somewhat bad and bad មកបាទអញ្ចឹង5កូដហ្នឹងអញ្ចឹងសួរថាតើយើងចង់រ៉ាន់កូដចង់ដឹងចំនួនមានប្រមាណនៅក្នុងចំណោមអ្នកសួរដែលមានឆ្លើយតប28រូបនេះអញ្ចឹងយើងត្រូវប្រើរូបមន្ត count if បាទយើងប្រើរូបមន្ត count បាទ count ហើយ count if ទៀតតែសេរូបមន្តហ្មងទៅបាទcount if បាទយើងប្រើរូបមន្ត count if rank and criteria អញ្ចឹងអ្នកទាំងអស់គ្នាឃើញទេសួស្ដីឃើញគ្រូឃើញបាទគ្រូបាទឥឡូវ data អញ្ចឹង rank របស់យើងគឺចាប់ដើមមាន27អ្នកឆ្លើយនេះចាប់ដើមពីលេខ2នេះ rank នេះអញ្ចឹង rank ហ្នឹងយើង select rank ទាំងអស់ហ្នឹងមកបាទ criteria របស់យើងគឺយើងយកអីគេ criteria របស់យើងគឺយើងយក rank ទាំងអស់ហ្នឹងគឺ very well count មានប្រមាណបាទអញ្ចឹងយើង select OK អញ្ចឹងបានន័យថាអ្នកដែលឆ្លើយទៅលើសំណួរទាំង27រូបបាទទាំង27រូបបំបញ្ញមិញនេះគឺអ្នកដែលឆ្លើយថា very well មានចំនួន11នេះបាទអញ្ចឹងប្រសិនបើ somewhat well ប្រមាណយើងទាញមក somewhat bad ប្រមាណគឺពេលយើងទាញតែរូបមន្តមួយវាទាញតែអូតូម៉ាទិកតាម rank របស់វាហើយដោយសារតែវាចងនេះអញ្ចឹងប្រសិនបើ C2 ទៅ C28 គឺ B30 ប្រសិនបើ C2 ទៅ C28 វាទៅជា B31 បើយើងចង់ fix យើងត្រូវដាក់ S ហ្នឹងយើងសិក្សាបន្ថែមទៀតក៏យើងទាញតាមបន្ទាត់ទី1វានឹង run ទៅតាម level របស់វាអញ្ចឹងអ្នកដែលឆ្លើយថា somewhat well មាន12រូប neither well nor bad មានចំនួន2រូប somewhat bad 0អ្នក
bed 0 នាក់ចឹងក្នុងចំណោមអ្នកឆ្លើយហ្នឹងវាមាន20ប្រហែលនេះ25នាក់បានន័យថា data នេះ error បាទ somewhat bad យើងអាចបែរអក្សរខុសឬក៏ថា B33 B33 somewhat bad មានប្រមាណបាទក្នុងចំណោមនេះវាមាន somewhat bad ដែរបាទនេះ somewhat bad ឲ្យចុច F4 អញ្ចឹងដើរបាទ cell មកក្រោម អូខេវាទាញអានោះខុសហ្នឹងហើយទាញខុសមួយគឺដោយសារនេះយើងយក fix C2 បាទចឹងពេលយើងទាញទៅវាខុសបាទ C2 C28 បាទអញ្ចឹងតើតើយើងប្រើ C2 C28 ហ្នឹងប្រើ F4 មកគាត់ប្រើ rank វាចឹងយើងប្រើ rank វាជាប់បាទអានេះក៏ខុសដែរចឹងយើងត្រូវការ C2 មក C28 បាទនេះថានៅក្នុង rank របស់វាតា C2 C28 ទេនៅក្នុងចន្លោះដែលយកនេះបើយើងទាញចឹងវានឹងទាញដូចគ្នាបាទអញ្ចឹង B2 T2 អញ្ចឹងវាមានប៉ុន្មានបាទអញ្ចឹងបន្ទាប់មកយើងកែឡើងវិញបាទ C2 C28 ពេលខ្លះយើងខ្ជិលទៅវាយកោដវាហ្នឹង select វាច្រើនដងយើង off វាហ្មងបានជាវាអញ្ចឹងបាទអញ្ចឹងលក្ខខណ្ឌរបស់វាគឺ rank របស់វាទាំង28ដែលស្ថិតនៅក្នុងចន្លោះនេះដែលយើង select ហ្នឹងគឺពីណាគឺ rank របស់វាយើងប្រើរូបមន្ត count if C2 មក C28 បាទនៅក្នុងទិន្នន័យដែលយើង select ទាំង28ក្នុងចំណោមហ្នឹងតើមានប្រមាណអ្នកដែលរើសចម្លើយថា B3 លក្ខខណ្ឌដែលយើងឲ្យ somewhat bad នេះបាទន័យថាក្នុង somewhat bad ហ្នឹងគឺមានតែម្នាក់ទេដែលឆ្លើយថា somewhat bad អញ្ចឹងប្រសិនបើថា bad មានប្រមាណឥឡូវយើងអានេះវាហត់មកក្រោមវាខុសយើងប្រើ C2 ដល់ C28 បាទនៅក្នុង rank របស់វាអញ្ចឹងលក្ខខណ្ឌរបស់យើងក្នុងចំណោម rank ទាំងអស់នេះតើលក្ខខណ្ឌដែលមានឆ្លើយថា bad មានប្រមាណអ្នកអញ្ចឹងវាមាន0អ្នកអញ្ចឹងវាឆ្លើយតបចម្លើយត្រូវហើយអញ្ចឹងយើងអាចធ្វើ quantify វាបានជាចំនួនបាទ quantify ចំនួនហ្នឹងយើងអាចបង្កើតវាទៅបាទ pivot table data ក៏បានអីក៏បានគឺក្នុងចំណោម variable somewhat well ហ្នឹងគឺមានអ្នកឆ្លើយចំនួន11អ្នក13អ្នក2អ្នក1អ្នកបាទបើសិនយើងចង់ insert pivot table យើងបង្កើត pivot table new worksheet មួយបាទអញ្ចឹងវានឹង load អីគេទៅណាបាទបាទ very well មានបាទហ្នឹងគាត់អាច select ដល់បាទអញ្ចឹងយើងមាន pivot table មួយទៀតបន្ថែមពីលើអាហ្នឹងប៉ុន្តែយើងមិនប្រើ pivot table ទេអានេះគឺយើងចង់ insert ទិន្នន័យទាំងអស់ចូល pivot table ក៏បានយើងចង់ថា insert diagram per graphic អញ្ចឹងយើងចង់ select បើយើងអត់ដឹងទេយើងរកមើល recommend នេះជាទូទៅក្នុងទិន្នន័យទាំងអស់ហ្នឹងគេអាចប្រើ P chart ឬមួយក៏ប្រើបាទ add chart តាមទម្រង់របស់យើងដែលចង់បានឬមួយយើងចង់រើ chart មួយបង្ហាញ graphic ទៅតាមហ្នឹងទៅបាទប៉ុន្តែជាទូទៅសំណួរមិញយើងអាចប្រើ P chart ក៏បានដែរណាមានអត្រាប្រមាណអ្នក somewhat well ប្រមាណភាគរយឧទាហរណ៍យើងរើទិន្នន័យហ្នឹងមកហើយយើង select នៅលើនេះក៏បានជាភាគរយក៏បានឬមួយក៏យើងចង់ select បន្ថែមទិន្នន័យ data label ដែលយើងប្រើយើងដកចេញក៏បានដាក់ក៏បានបាទ more option យើងរើសទៅតាម value ដែលយើងចង់ដាក់ឬក៏ជាភាគរយអីទៅតាមនឹងទៀតទៅខ្ញុំគិតថា instrument ទាំងអស់នេះអ្នកទាំងអស់គ្នារៀនប្រើនៅពេលដែលឆ្លើយសំណួររបស់យើងបាទរួចចឹង graphic វាមានស្រាប់ទេយើងចង់ select ជាភាគរយក៏បានចង់ជាចំនួនប្រមាណក៏បានបាទនៅលើ automatic នៅខាងលើក៏បានយើងចង់ add up ខ្លួនឯងក៏បានបាទអញ្ចឹងនៅក្នុងកម្រងសំណួរទាំងអស់នេះ
បាទវាមានអា 0% 0% ដកចេញទៅមាន0នេះបាទយើងទាញវាទៅតាមអ្វីដែលយើងចង់មកបាទបាទពណ៌ស្វាយ 0.4% អា 0% នេះអត់មានទេអញ្ចឹងក្នុងចំណោមដែលអ្នកឆ្លើយហ្នឹងគឺវាមាននៅគេហៅថា very well ចំនួន11នាក់ស្មើនឹង 41% somewhat well វាមាន13នាក់វាស្មើនឹង 48% នៃ correspondent អញ្ចឹងក្នុងកម្រងសំណួរទី1ហ្នឹងបានន័យថា perception អ្នកឆ្លើយហ្នឹងថា somewhat well and very well is about 89%បានន័យថាវា positive បាទហ្នឹងយើងរៀនប្រើរបៀបប្រើទិន្នន័យ Excel ពីកម្រងសំណួរខ្ញុំលុបចោលវាសិនបាទកុំឲ្យជន់ទិន្នន័យរបស់ខ្ញុំអញ្ចឹងសំណួរវាមានច្រើនណាវាមានប្រភេទវា data វាញ៉ៃញ៉ៃហ្នឹងបាទវាមានសំណួរកម្រងសំណួរវែងវាច្រើនមាន perception មានលេខមានកូដមានសំណួរអញ្ចឹងនៅក្នុងអា question មានអ្នកអត់ឆ្លើយមានអ្នកឆ្លើយអញ្ចឹងតែយើងធ្វើទិន្នន័យទាំងអស់ចេញមកមិនបាទសំណួរច្រើនណាស់រាប់រយសំណួរបាទបើតារាងវិញយើងមើលវែងអានេះ background នៅខាងក្រោយអញ្ចឹងតែយើង bring អាទិន្នន័យរួមនោះឲ្យคล้ายទៅជា graphic ឲ្យคล้ายទៅជាការវិភាគរបស់យើងមិនខ្លះតែក្នុងអ្នកសួររបស់យើងហ្នឹងគាត់មាន master PhD មិន doctor មិនបញ្ញាបត្រមិនទូរទី CEO រដ្ឋាភិបាល program អីរៀនជំនាញអីអាស្រ័យទៅលើសំណួរដែលយើងមានទេអញ្ចឹងយើងចង់ដឹង perception តែអ្នកឆ្លើយអញ្ចឹងដែលឆ្លើយថាល្អហ្នឹងគាត់មានជំនាញអីមានសញ្ញាបត្រអីបាទក៏បានដែរហ្នឹងគឺជារបៀបដែល data វាច្រើនទៅតាមកម្រងសំណួររបស់យើងអញ្ចឹងរហូតដល់500សំណួរជាងណានៅក្នុងទិន្នន័យដែលខ្ញុំធ្វើសភានេះគឺវាមាន sub category តអញ្ចឹងវែងបាទអញ្ចឹងសួរថាយើងយកមកវិភាគមិនបានហ្នឹងគឺជាបច្ចេកទេសរបស់អ្នកវិភាគដែលគេយកមកប្រើ run ទិន្នន័យទាំងអស់នេះគេ run តែមួយ cloud ចេញទេគាត់ចុចមក distributed statistic មកនៅក្នុង SPSS វាលោតមកទិន្នន័យទាំងអស់បាទខ្ញុំអាចឲ្យឧទាហរណ៍កម្រងសំណួរណាមួយដែល program ក៏សំណួរទី15ជាងសំណួរទី15ក្រោយវាខ្ញុំចូល program គេហៅថា SPS វាលោតទៅជា distributed statistic ដែលខ្ញុំ select ហ្នឹងវាលោតមកឲ្យទាំងអស់ហ្មងបានន័យថាសំណួរទី15ហ្នឹងគឺវាមាន min median standard deviation rank minimum maximum អញ្ចឹងកាលពីexpert opinion survey round 1 គឺខ្ញុំសម្ភាសបាទអ្នកឆ្លើយ51នាក់ expert 51រូបឆ្លើយក្នុងចំណោមនោះมันមានអ្នកបដិសេធទេ missing ទៅអត់មានទេ min របស់វាគឺ 3.65 median វា4បាទ rank វា4 minimum 1 5បាទអ្នកឆ្លើយថាមានចន្លោះរបស់វា5ទៅដល់1អញ្ចឹងអា rank វា4កម្រិតរបស់វាហ្នឹងកម្រិត2មិនមានអ្នកឆ្លើយ1ទេមានអ្នកឆ្លើយពិន្ទុទីបំផុត3អញ្ចឹងវាទៅតាមកម្រងសំណួរដែលយើងសួរអញ្ចឹងទៅសិតតែទាំងអស់ហ្នឹងយើងយកមកវិភាគមកតែហ្នឹងជាកម្មវត្ថុនៃការសិក្សាបន្ថែមទៀតនេះយើងមើល frequency table អញ្ចឹងវា run មិញវា run rank ឲ្យយើងមើលតែនេះវា run frequency table ជាទូទៅគេយកមកវិភាគថា frequency ក្នុងចំណោម51នាក់ហ្នឹងដែលឆ្លើយថាពីលំដាប់ scale លេខ1លេខ2លេខ3លេខ4លេខ5ដែលយើងដាក់ហ្នឹងតើមានប៉ុន្មានបន្ទុកមិនណាបន្ទុករបស់យើង scale នេះគឺថាចាប់ផ្ដើមពីចំណុចទាបទៅចំណុចខ្ពស់នេះ very well somewhat well somewhat bad ទៅតាមកូដដែលយើងចងទៅបាទអញ្ចឹងកូដលេខ1លេខ2លេខ3លេខ4លេខ5នេះយើងបានចងកូដពីអានោះប្រែคล้ายវាពីឈ្មោះមកคล้ายកូដ1 2 3 4 5ហើយអញ្ចឹងគេក្នុងចំណោម51រូបនេះគេចេញតារាងនេះមួយបាទយើងដឹងថាក្នុងចំណោមអ្នក51រូបដែលបានឆ្លើយគឺទៅលើសំណួរទី1របស់យើងគឺវាមាន perception ផ្សេងគ្នានេះជាភាគរយបាទ cumulative percent បាទទាំងអស់ក្នុងតារាងហ្នឹងដើម្បីគេយកមកវិភាគ statistic ហើយគេ
ធ្វើអត្រាហ្នឹងទៅគេធ្វើ Excel ធ្វើ P chart bar chart អីតាមរូបភាពដែលគេចង់បានទៅបាទទៅលើកម្រងសំណួរនីមួយៗដេញមកយ៉ាងនៅភាគរយផ្សេងៗគ្នាយើងយកមកបញ្ចូលបាទនេះរបៀបដែលគេយក Excel យកមកគណនា count ចំនួនបាទអញ្ចឹងយើងដឹងហើយប្រភេទនៃទិន្នន័យរបៀបដែលប្រើប្រាស់គេហៅថា how to tabulate survey data នៅក្នុង Excel បាទគឺយើងត្រូវ replace ទៅចងកូដវាបាទពី number មិនហ្នឹងដូចក្នុងវីដេអូបង្ហាញអញ្ចឹងពីអក្សរខ្លាយទៅជាតួលេខហើយយើងដូចខ្ញុំកណនាឲ្យអ្នកទាំងអស់គ្នាឃើញមិញអញ្ចឹងបានន័យថាយើងពី rank វាដែលយើងរើសចំនួនទិន្នន័យហើយយើងដាក់លក្ខខណ្ឌមកវាអញ្ចឹងអាទិន្នន័យដែលយើងមានលេខ1លេខ2លេខ3លេខ4លេខ5ហ្នឹងយើងដាក់មកកូដវាមក1 2 3 4 5មកជួរនេះមកហើយយើងបង្កើតរូបមន្តមក count if មកយើងនឹងឃើញហើយបាទហ្នឹងរបៀបកណនាជាក់ស្ដែងក្នុងដៃក្នុង Excel បាទ professional គេលេងប្រើកណនាហ្នឹងក៏បានដែរគេប្រើតែ program run ចុចតែមួយ load មកទាំងអស់មកតារាងធំមកបាញ់វិញនឹងរាប់រយតារាងវិញបាទអញ្ចឹងនេះគឺជាវិធីសាស្ត្រស្រាវជ្រាវដទៃទៀតកម្មវត្ថុដទៃទៀតដែលអ្នកទាំងអស់គ្នាពេលដែលរៀនបន្ថែមហើយស្រាវជ្រាវបន្ថែមទៅអ្នកទាំងអស់គ្នានឹងចេះហើយបើសិនចង់ explore វាបន្ថែមឬក៏ធ្វើការក្នុងវិស័យនេះមានចំណុចប៉ុណ្ណឹងបាទបន្ថែមកន្លែងហ្នឹងនឹងច្បាស់នៅសួស្ដីមានយល់ដឹងណាបាទយល់ដឹងថាគេធ្វើម៉េចណាបាទបាទគ្រូបាទពីមុនខាងគេ run ចេញ graphic ចេញអីម៉េចបាទតិចទៀតយើងនឹងរៀនពីរបៀបប្រើ P chart bar chart វាមាន function ប្រើអីខ្លះបាទអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាសម្រាប់15នាទីសិនយើងរៀនលើសម៉ោងពីអត់អីយើងសម្រាប់ព្រោះតែខ្ញុំចង់ intensive អ្នកទាំងអស់គ្នាជា instrument ធំយកទៅប្រើហើយបន្ទាប់មកបានយើងពិភាក្សាគ្នាទៅតាមក្រុមនឹង question មកយើងសិក្សាបន្ថែមអញ្ចឹងយើងម៉ោង5:25យើងចូលវិញ